អញ្ញាធោខ្មែរបញ្ជូនជនជិះចិន3នាក់ទៅកាន់សាលាដំបងរាជធានីភ្នំពេញករណីជួញដូរគ្រឿងញៀនព្រិមត្តទស្សនកិច្ចជនមន្ត្រីប្រជាក្រឹងញៀនបានបញ្ជូនជនជិះចិន3នាក់ទៅកាន់សាលាដំបងរាជធានីភ្នំពេញពពកករណីជួញដូររក្សាទុកសម្រួលឲ្យប្រើប្រាស់និងសំគំនិតក្នុងអង្គើសំរួលឲ្យប្រើប្រាស់ដោយខុសច្បាប់នៅសារាធារេធានីនេះបងយងតាមកាយដឹងពីមន្ត្រីប្រជាក្រឹងញៀននៅព្រឹកថ្ងៃទី20ខែមីនាឆ្នាំ2024 មន្ត្រីប្រជាជនក្រញៀនបានគូបញ្ជាក់ឲ្យដឹងថាចំពោះជនសង្ស័យដែលត្រូវបានសម្ត្តតិកបញ្ជូនទៅសាឡាដំបងរាជធានីភ្នំពេញចាត់ការបន្តតាមនីតិវិធីច្បាប់ចំនួន3នាក់ក្នុងនោះរួមមានទី1ឈ្មោះឈិនយ៉ុងកាងភេទប្រុសជនជាតិចិនអាយុ30ឆ្នាំទី2ឈ្មោះឈិនយ៉ានណានភេទស្រីជនជាតិចិនអាយុ39ឆ្នាំទី3ឈ្មោះហ្វាន់កៅយុនភេទស្រីជនជាតិចិនអាយុ41ឆ្នាំប្រភពប្រដាលបន្តឲ្យដឹងថាកាលពីថ្ងៃទី17ខែមីនាឆ្នាំ2024វិលីមម៉ង១ នៅ00:00នាទីយប់រំឡងអាត្រីតកម្លាំងរបស់មន្ត្រីប្រជាងបដិល្មើសក្រឹងងៀនសហការជាមួយកម្លាំងស្នងការដ្ឋានนครบาลរាជធានីភ្នំពេញបានចុះស្រាវជ្រាវស៊ើបអង្កេតរហូតឈានទៅដល់ការបង្ក្រាបករណីជួញដូររក្សាទុកសម្រួលឲ្យប្រើប្រាស់និងសំគណិតនៅក្នុងអំពើសម្រួលឲ្យប្រើប្រាស់ដោយខុសច្បាប់នៅសារធារណញាននៅចំណុចคารាអូខេឈ្មោះ Ha Du KTV Club House ផ្លូវលេខ1019ឬផ្លូវណតព្រិតភូមិចុងថ្ណល់ខាងកើតសង្កាត់ទឹកថ្លាខណ្ឌសែនសុខរាជធានីភ្នំពេញក្នុងនោះប្រតិបត្តិការបង្ក្រាបកម្លាំងជំនាញដកហូតបាននូវសារធាតុញៀនសរុបចំនួន298ក្បៀស98ក្រាមក្នុងនោះរួមមានសារធាតុញៀនប្រភេទ Extra C ចំនួន1139ក្បៀស21ក្រាមនិងសារធាតុញៀនប្រភេទ Ketamine ចំនួន861ក្បៀស77ក្រាម